Apribat jati depan bapun cunan petiat jati nekulek jati metrei kesempat ban modal prasat angkui kangkat hai ban kat dop petrei kat petrei cok dop kat dop cok sra kat sra cok o kat o lang tepiang kat tepiang lang cedak penum kat cedak penum cok prei cedak prei dop prasat ban ban lai nai ke puk jok siam ban jok krom dal min pe tam ne អបសមិនដឹងថាទៅណាដល់នេះទៅមិនមានការងារធ្វើផងក៏ខ្ញុំមកថតប្រាសាទចែកចម្លែកជូនដល់បងប្អូនរួមជាតិដែលមិនតាន់បានទស្សនាបាទសូមអញ្ជើញទស្សនាជាមួយនឹងខ្ញុំបាទគឺប្រាសាទអង្គុយខាងកើតដែលត្រូវបានកសាងនៅក្នុងរាជរបស់ព្រះបាទសូរ្យវរ្ម័នទេវៈទី 1 ដើមសតវត្សទី 11 11 ដំណងហើយប្រាសាទនេះគឺមានកំពូលបីបែបមុខទៅទិសខាងកើតហើយកំពូលកណ្ដាលធំជាងគេបន្ទាប់មកសងខាងតូចតូចល្មមបាទហើយប្រាសាទនេះដែរគឺសៅទិសដល់ស្វាយចម្ពោះសាសនាហិណ្ឌូបាទបើយើងគិតពីរចនាបថយើងគិតថាប្រហែលជារចនាបថឃ្លាំងបាទហើយប្រាសាទនេះគឺមានខឿន បាទជឿនគឺខាងក្រោមមកឲ្យក្រៀមខាងលើតទៅដោយឥដ្ឋហើយនឹងកំពែងប៉ិតជំនវិញគឺថ្មបាយក្រៀមបាទស្រស់ស្អាតបាទសម្រាប់ជឿនទស្សនាបន្តទៀតបាទបាទនេះគឺជាសត្វកងោកបាទមានប្រាសាទអង្គុយខាងកើតដែលជាមានក្បាច់ប្រាសាទអំពីថ្មបាទភក់បាទ ចិត្តលំសឹកព្រាបបាទបាទនេះគឺទិដ្ឋភាពខ្ញុំបាទថតពីខាងក្រោយបាទនៃប្រាសាទអង្គុយសូមបងប្អូនជួយនឹងគិតទស្សនាបាទប្រាសាទអង្គុយដែរគឺស្ថិតនៅភូមិតាសៀមឃុំតាសៀមស្រុកស្វាយលើខេត្តសំរាបបាទហើយមានចម្ងាយបាទដែលមានចម្ងាយពីសំរាបមកដល់ទីនេះហើយជា 10 ដល់ស្អាតដែលក៏សំពីឥតបិទឆ្អិនដែលមានឥតដុំធំធំតរម្ដងបាទសូមអញ្ជើញបងប្អូនទស្សនាជាមួយខ្ញុំបាទបាទនេះគឺជាបាទគោបុរៈនៅទិសខាងលិចបាទខាងលើនេះគឺមានឥតដោឥតហើយខាងក្រោមមានថ្មបៃក្រៀមបាទអរុស្រីបាទសូមអញ្ជើញទស្សនា អត់ទៀតទេបាទប្រាសាទអង្គុយដែរគឺមិនទាន់មានការសម្អាតនៅឡើយទេបងប្អូនជួយរំជៀតអញ្ចឹងទេក៏ជើញទស្សនានៅកំពែងបាទនេះពេជ្រថ្មអីក្រៀមបាទស្អាតបាទវីដេអូឃ្លីបនេះសូមសង្ឃឹមថាបងប្អូនជួយរំជៀតនិងជួយ Subscribe YouTube ច្បាស់ឈ្មោះមកដកខ្មែរអង្គរបាទបាទនេះគឺទស្សនីយភាពនៃប្រាសាទអង្គុយ បាទខាងកើតបាទសូមជួយទស្សនាបន្តបងប្អូនបាទស្អាតបាទនេះប្រាំងមួយបាក់ពូលស្ពាកកណ្ដាលថៃបាទបាទបាទបងប្អូនទស្សនីជនជីវិត្រីបាទនេះគឺជាទិដ្ឋភាពរួម នៃប្រាសាទអង្គុយបាទអរលោកស្រីនៅកញ្ញាបាទនៅទិដ្ឋភាពប្រាសាតអង្គុយខាងកើតដែលមានកំពូល3តម្រៀបគ្នានៅលើខឿនតែមួយប៉ុន្តែកំពូលខាងកើតត្រូវបានវាពាត់ជំនវិញអស់ទៅហើយមើលមិនឃើញទេហើយនេះច្បាប់ទៅនៅ កំពូលកណ្ដាលបាទសូមអញ្ជើញបងប្អូនជំនុំជាតិជួយទស្សនាអូឃ្លីបខ្ញុំបាទបាទបាទបើមធ្យោបាយមកទីនេះដល់កាត់ដប់ចូលព្រៃកាត់ព្រៃចូលផ្លូវរទេះគឺដោយមធ្យោបាយម៉ូតូទូចៗបាទក្តាប់ម៉ូតូបាទបាទតែតែសូមបងប្អូនទស្សនាដោយសេចក្តីគោរពដោយសេចក្តីរីករាយបាទ
ហើយស្ញាជូនបងប្អូននៅក្នុងស្រុកនិងក្រៅស្រុកបានទស្សនាផងដែរបាទនៅសាលាដូនតាដែលមានអាយុជាង1000ឆ្នាំហើយបាទបាទទៅទៅទៅភាពនៃសម្បត្តិធរពីខាងលិចឬខាងលិចនៃប្រាសាទអង្គុយបាទបងប្អូនទស្សនាដោយចិត្តចង់បាទព្រោះកំពូលប្រាសាទគឺត្រូវបានហុំព័ទ្ធទៅដោយវាជំជិតហើយបាទ សូមអញ្ជើញទស្សនាដល់ស្ទេរីរីបាទនេះជាទិដ្ឋភាពបាទសូមអញ្ជើញទស្សនាបាទបាទប្រាសាទអង្គុយខាងកើតបងប្អូនដែលត្រូវបានកសាងនៅដើមសតវត្សរ៍ទី11នៅទីក្រាសតវត្សរ៍ទី11បាទសូមជួយចំពោះសហគមន៍បាទអរលោកស្រីនិងកញ្ញាបាទសូមអញ្ជើញទស្សនា នៅរូបភាពបញ្ចប់នៃប្រាសាទអង្គុយខាងកើតដែលខ្ញុំបានបាត់បានបាត់រូបភាពនេះសូមបរិយាយបន្តិចទៀតបាទប្រាសាទអង្គុយមានកម្ពស់3កសាន1ទិសខាងកើតមានកម្ពែង បាទមានប្រអប់ទ្វារថ្មភក់ហើយប្រាសាទនេះយើងប្រពំឃើញមានស្លាកចារឹកទេបាទអញ្ចឹងទេក៏សូមអញ្ជើញទស្សនារូបភាពដែលខ្ញុំបានផ្ដិតនេះបាទហើយសូមអរគុណជួយ បាទសូមអញ្ជើញទស្សនានៅវីដេអូឃ្លីបនេះខ្ញុំបានប្រាប់យកនៅប្រាសាទអង្គុយបាទសូមអរគុណនិងអរព្រះគុណបាទ